តើអ្នកចង់ឲ្យគ្រួសាររបស់អ្នកមានសុភមង្គលដែរឬទេ? តើអ្នកកំពុងមានវិបត្តិក្នុងគ្រួសារមែនឬទេ? រៀបការយូរឆ្នាំពិបាកក្នុងការមានបុត្រមែនឬទេ? លោកគ្រូចង់ប្រាប់ថារឿងគ្រួសារនេះមួយបើបានបួងសួងក្នុងឱកាសសែនភ្នំព្រះខែវិញអាចទទួលបានផលល្អព្រោះលោកគ្រូបានពិសោធន៍ផ្ទាល់ខ្លួនរយៈពេល 3 ឆ្នាំមកហើយ គ្រឿងសែនព្រះច័ន្ទពេលជប់មានដូចជាទី1នំកោសែនពេលជប់មួយនំតូចឬធំមិនជាបញ្ហាទី2ត្រូវស្ងោរមួយចានអាចពីមើមឬប្រាំមួយមើមទី3ក្រូចថ្លុងមួយគូទី4ផ្លែឈើ3មុខផ្លែទន្លាប់ប៉ោមនិងតទឹមទី5ម្នាស់មួយគូទី6 នំព្រះខែហាមដាក់តែស្នូលងើជីងព្រោះមានសាច់ពីនំឬមួយតាំងក៏បានទី7គ្រឿងបួសពពុះសណ្ដែក3ទៅ6ដើមមីសួរ1ដុំផ្សិតក្រៀម3ទៅ6ផ្សិតដាក់មួយចានទី8ទឹក1ផ្ដិលដាក់ម្លិះឬផ្កាចូលទុកសម្រាប់លុបមុខទី9 ក្រដាសសែនផ្លូវការមួយឈុតទី10តែក្តៅ3កែវទី11ធូបម្នាក់3សរសៃពណ៌លឿងសម្រាប់ទីតាំងសែនវិញគឺនៅខាងមុខផ្ទះឬបើមានរានហាលខាងលើផ្ទះក៏អាចសែនលើនោះបានដែរបើបងប្អូនគិតថាមិនចង់សែនច្រើនមុខបងប្អូនអាចសែនតែកន្លែងមានរូបផ្កាយបានហើយសែនពេលព្រឹកទី1 សែនទេវតាមុខផ្ទះព្រះភូមិនំព្រះខែស្នូអ្វីក៏បាននំកោមានស្នូនិងនំពីដាក់ចូលគ្នាចំនួន1ចានហុចធូបម្នាក់5សរសៃក្រដាសសែនទេវតាមុខផ្ទះមួយឈុតទី2សែនទេវតាជំនាញផ្ទះនំព្រះខែស្នូអ្វីក៏បាននំកោមានស្នូនំពីដាក់ចូលគ្នាចំនួន1ចានហុចធូបម្នាក់5សរសៃ ក្រដាសសែនជំនាញផ្ទះមួយឈុតទី3សែនកន្លែងកងម៉ានំព្រះខែស្នូអ្វីក៏បាននំកោមានស្នូនិងនំពីដាក់ចូលគ្នាចំនួន1ចានអុចធូបម្នាក់3សរសៃក្រដាសសែនអាចដាក់កោបានអត់កោបានសម្រាប់ហឹងកងម៉ាទី4សែនទេវតាចង្ក្រាននំព្រះខែស្នូអ្វីក៏បាននំកោមានស្នូ នំពីដាក់ចូលគ្នាចំនួន1ចានអុចធូបម្នាក់3សរសៃក្រដាសសែនទេវតាចង្ក្រានមួយឈុតសំគាល់បើបងប្អូនគិតថាចំណាយច្រើនពេកបងប្អូនចង់សែនតែជប់ក៏បានដែរក្បួនដាស់តារាសាស្ត្រសុភមង្គលទី1បើចង់ឲ្យគ្រួសារមានសុភមង្គលកុំឲ្យឆ្លុះគ្នា កុំឲ្យមានភាពក្បត់កុហកគ្នានិងការបួងសួងសុំឲ្យមានកូនសុំអនុវត្តតាមខាងក្រោមនេះក្រៅពីគ្រឿងសែនខាងលើសុំទិញទៀនក្រអូបតូចៗដែលគេដាក់បណ្ដែតក្នុងទឹកបានចំនួន8ទៀនដាក់ក្នុងចានគោមដែលមានទឹកបណ្ដែតក្នុងចានហើយឲ្យទៀននោះនៅពេលសែនតែមុនបួងសួងសុំឈរសម្លឹងទៀននោះ30វិនាទី ដោយតាំងចិត្តឲ្យល្អចង់បានកូនអាចនឹងបួងសួងសុំកូនចង់បានសុភមង្គលគ្រួសារដោះបញ្ហាគ្រួសារសូមនឹកបួងសួងដូចគ្នាធ្វើដូច្នេះនៅពេលសែនព្រះខែពេលជប់ក្រៅពីក្រដាសសែនព្រះខែផ្លូវការបងប្អូនក៏អាចដាក់ក្រដាសសែនដែលកាច់ជារូបភាពនានាដូចជាគោមាសផ្កាឈូក ប្រាសាទនានាដាក់សែនបន្ថែមទៀតក៏បានកាន់តែល្អសូមឲ្យអស់លោកអ្នកហេងហេងទាំងអស់គ្នា